បាទបងប្អូនឥឡូវនេះបានមកដល់ស្រុកកំណើតហើយហើយក៏បានចូលមកលេងផ្ទះចេញពីចូលឆ្នាំចិននេះទៅគឺខ្ញុំនឹងមានវីដេអូជាច្រើនបាទដើម្បីផុសជូនអ៊ំពូមីងហើយបានទស្សនារីករាយទាំងអស់គ្នាខ្ញុំនឹងធ្វើវីដេអូសាកចិត្តប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសហើយដែលខ្ញុំឆ្លងកាត់ណាព្រោះខ្ញុំជាអ្នកបើកបរបងប្អូនជាអ្នកបើកបររថយន្តកុងតឺន័រអញ្ចឹងខ្ញុំមានពេលវេលាយ៉ាងច្រើនបាទលើនៅលើដងផ្លូវអញ្ចឹងណាពេលដែលមានអ៊ំពូមីងឬក៏យាយយាយចាស់ចាស់បាទជាពិសេសបើសិនជាជួបពួកគាត់លក់នំឬក៏លក់ផ្លែឈើអ្វីក៏ដោយនៅតាមដងផ្លូវគឺខ្ញុំឈប់បាទជួយទិញគាត់ហើយនឹងធ្វើសាក់អឺសាក់ចិត្តគាត់បាទអញ្ចឹងសូមបងប្អូនអ៊ំពូមីងបាទជួយ Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយហើយខ្ញុំធានាថាវីដេអូរបស់ខ្ញុំគឺមានជារៀងរាល់ថ្ងៃហើយក៏ខ្ញុំចង់ដឹងដែរថាអឺប្រជាពលរដ្ឋខ្មែរដែលតែងតែគេល្បីថាជាប្រជាពលរដ្ឋមួយដែលមានទឹកចិត្តល្អមានស្នាមញញឹមនោះតើជាការពិតដែរឬទេអញ្ចឹងបងប្អូនចូលឆ្នាំចិនរួចតាមដានជាមួយខ្ញុំទាំងអស់គ្នាអរគុណ។